ដែរ ai ធ្វើស្អីអង្គុយរៀនឬក៏អង្គុយ លេង កុំព្យូទ័រ ឬក៏ លេង Facebook ឬក៏ chat ជាមួយដដែលគេ ប្រាប់ជាបើ ឯ នេះ ផ្ដេសផ្ដាស់បែរដល់ឡៅដល់ហ៎ ខ្ញុំកំពុងតែអង្គុយរៀន ហើយ ខ្ញុំធ្វើកិច្ចការងារជាច្រើនទៀត ក៏មិនរំខានខ្ញុំតើបានទេ ហេតុអី ក៏លោកមិនទៅធ្វើកិច្ចការងាររបស់លោកទេ យើងដឹងតែឯងរៀនហើយ ប៉ុន្តែយើងព្រួយបារម្ភខ្លាចតែឯងអង្គុយញ៉ែ Facebook ជាមួយនឹងសង្សារ ឬក៏លេងអីផ្សេង ព្រោះថាសบายនេះឥឡូវហ្នឹងមនុស្សក្មេងៗហ្នឹងយកលេសច្រើនណាស់ យើងមិនសូវຕົកចិត្តនោះទេ យល់ដែរទេអ្ហា មនុស្សដូចខ្ញុំណា រៀនគឺរៀនហើយ ដើរលេងគឺដើរលេងហើយ ធ្វើការគឺធ្វើការហើយ បើញ៉ែស្រីគឺថាញ៉ែចឹងល្មង មិនចាំមករញ៉េរញ៉ៃជាមួយខ្ញុំនោះទេ លោកចេញតែឆ្ងាយពីខ្ញុំបន្តិចទៅបានទេ ខ្ញុំធុញមុខលោកខ្លាំងណាស់ណា ចេញទៅ ហើយនេះឯងខំមកប្រាប់វាបែរជាមកដេញយើងទៅវិញហ៎ មិនគូដាក់ឯងប្រើភាសាអញ្ចឹងដាក់យើងនោះទេតា យើងមើលការខុសត្រូវកន្លែងនេះយូរមកហើយ តាមួយតា យើងគឺជាអាណាព្យាបាល ក៏ដូចជាអ្នកដែលគ្រប់គ្រងមើលថែរក្សាឯងដែរ ឯងប្រើភាសាដូចមិនឲ្យតម្លៃយើងបន្តិចសោះនេះ ហើយយើងត្រឡប់ទៅវិញក៏បានដែរ យើងស្អប់នឹងសម្ដីរបស់ឯងខ្លាំងណាស់ រៀនក៏រៀនទៅ ធ្វើអីក៏ធ្វើទៅ ចាប់ពីថ្ងៃនេះទៅតា យើងលែងខ្វាយខ្វល់ជាមួយនឹងឯងទៀតហើយ ឯងចាំតែមើលទៅ តិចថាមានបញ្ហា មករកយើងឲ្យសោះណា យើងមិនខ្វល់នោះទេ ណែខ្ញុំនិយាយលេងតើ ហេតុអីក៏ធ្វើខឹងខ្ញុំបែបនេះណោះ ខ្ញុំនិយាយលេងទេ លោកចង់នៅក៏នៅទៅ ចង់ទៅក៏ទៅទៅ តាមចិត្តរបស់លោកទៅចុះណា ប៉ុន្តែខ្ញុំចង់ប្រាប់ថាមិនបាច់ចាំមកគ្រប់គ្រងថែរក្សាខ្ញុំទៀតនោះទេ ខ្ញុំធំហើយ ខ្ញុំរៀនឬក៏ធ្វើការឬក៏មានសង្សារជារឿងរបស់ខ្ញុំ នេះមិនចង់ឲ្យខ្ញុំមានស្នេហានោះទេហ៎ ខ្ញុំបើសិនជាខ្ញុំទុកយូរអញ្ចឹងណា អាប្អូនតូចរបស់ខ្ញុំនេះប្រកាសជាយ៉ាប់ហើយ ឃើញទេ រដូវកាលនេះគឺជារដូវកាលមួយដែលធ្លាក់ខ្យល់ ហើយសម័យកូវីដទៀតមិនដឹងតែណានោះទេ មានតែអង្គុយញ៉ែគ្នាតាម Facebook ហ្នឹងហើយ លោកប្រកាសជាយ៉ាប់មែននេះ បានទេ ខ្ញុំគ្មានពេលវេលានិយាយជាមួយលោកទៀតនោះទេ គិតទៅណា បើដូចយើងនេះ ធ្វើគុណមិនដែលបានគុណនោះទេ ធ្វើគុណតែបានទោស ដល់ហើយ ឯងចាំតែមើលទៅ តទៅណា យើងលែងខ្វាយខ្វល់ហើយ គ្រប់យ៉ាងណា យើងតែងតែបារម្ភ យើងតែងតែគិត យើងតែងតែអាណិត ពីព្រោះថាយើងមើលការខុសត្រូវរបស់ផ្ទះនេះ ហើយមិននឹកស្មានថា ការព្រួយបារម្ភរបស់យើងវាគ្មានបានលទ្ធផលអីសោះ យើងយកចិត្តទុកដាក់គ្រប់សពបែបយ៉ាង លទ្ធផលចុងក្រោយណា បានត្រឹមតែខ្វះគេតែប៉ុណ្ណោះ ហើយពិបាកមែនទែន ចាំមើលទៅ យើងលែងចង់និយាយច្រើនទៀតហើយ ក៏បើឯងនេះគិតថាយើងនេះជាមនុស្សម្នាក់ប្រប៉ែកប្រប៉ោចចេះដឹងរឿងគេច្រើន បាទហើយយើងលាក៏ប៉ុណ្ណឹងតែចោះជម្រាបលាហើយទៅហើយ